ងចិត្តចង់ជំរាបការពិតមកដល់អស់លោកការនៅស្រុកខ្មែររៀនបានទូគោករៀននៅវត្តលោកបានតែអោអតិកោដល់ពេលអីលៃបានមកដល់ស្រុកអាមេរិករៀនតែឆ្នាំចេះតិចបានតែចេះខ្លាំងណូបើគេសួរខ្ញុំអ្នកតាមផែង Thank you យេសណូយេសណូអស់ខ្មែងមួយក្រាស់បងច្រើនណាស់ក៏ចាញ់ពីសាលាយកមកចោលឯផ្ទះគ្រូថាឯងឆ្លាតណាស់ឲ្យចូលទៅបងប្អូនវិញនិកយូយាទៅសត្វតែមួយម៉ៅក្នុងចិត្តខ្ញុំសែងក្តៅប្រពន្ធប្រាឲ្យទិញចូលទៅដល់ស្ទើរខ្ញុំធ្វើមុខញាញ់ត្រឡប់មកវិញបានតែមហូបឆ្កែឆ្មាហំបងច្រើនណាស់ក៏ចេញពីសាលាយកមកចោលឯផ្ទះគ្រូថាឯងឆ្លាតណាស់ឲ្យចូលបងភ័ន្តវិញមិនជួយយូរទៅព្រឹកតែមួយម៉ៅក្នុងចិត្តសែនក្តៅប្រពន្ធប្រាឲ្យទិញចូលទៅដល់ក្នុងស្ទើខ្ញុំធ្វើមុខញាញ់ត្រឡប់មកវិញបានតែមហូបឆ្កែឆ្មា